ដើមខ្សែក៏វត្តមាននៅស្រុកខ្មែរម្ដងមើលវាយឲ្យដូចបុតសង្ឃឹមញ៉ាវាយកុំឲ្យឃីវមានបន្ទុករាប់បាទរាប់ពីរដងនៅវាយបីទឹកនេះញាក់សាច់បងប្អូនទីម៉ូណាកូទឹកទី1រាំវត្តជាទីមេត្រីសមាជិកទស្សនការប្រកួតទឹកទី1ហត់ទឹកភឹមបកឡាក់ក៏រស់ប្រជាជាតិកម្ពុជាបច្ចុប្បន្នហ៊ីឆាមអូឡារីក្លាប់ប្រពន្ធម៉ូណាកូអ្ហាប្រាប់ឲ្យលោកឆ្វេងពីបុតសង្ឃឹមទៅលើក្លាប់ក៏របស់ម៉ូណាកូបាទអាជីពលរីអាគីមអ្នកថាស្នាមកទៀតទុកមានសិទ្ធិក្រៅតិចលេខជ្រៅមួយជើងស្ដាំពីអាជីមក្លាប់ក៏របស់ម៉ូណាកូរបស់ប្រជាឆ្វេងពីបុតសង្ឃឹមបាទប្រាប់ថាមួយជើងឆ្វេងពីអាជីពលរីបុតសង្ឃឹមគេទុកតែមួយទីចូលតាគីរបស់ទៅទៅប្រចាំអូយបន្តចូលទៅទៀតមកទៅឆ្វេងពីហាជីលោកអាចថាបងអាតវត្រាត្រាពីហាជីបាទគេយកបាយទៅទឹករបស់ប្រចាំអើយបន្តឆ្វេងពីបន្តទៅបន្តទៅទៅតោះគេពីហាជីដុល្លារនេះលោកអាចថាយើងចេញលោកអាចថាបងអ្នកក៏មួយស្រាលស្រាលរត់ក៏ប្រចាំដេញចូលពីបន្ទកឹងអូមួយពីបន្ទកឹងតបជើងឆ្វេងកាត់អំពីអ៊ូចាក់ហលរីតបជើងឆ្វេងដល់ចូលយកអំពីបន្ទកឹងមួយជើងស្ដាប់ភុំជាប់ពីបន្ទកឹងតាចូលទៅទៀតអូក៏ជុំឆ្វេងក៏ដាក់តែថើរបស់ប្រចាំមួយដល់តែឆ្វេងមួយទៀតតបទៅជាមួយអាចថាមួយជើងស្ដាំពីបន្ទកឹងដល់ចុះហេទឹកមកអ្នកជើងស្ដាំមកមួយចន្ទូលីមៀពីបន្ទកឹងអាប់ពូនលេខទឹកស័កវៃខ្មែរបន្ទកឹងមកពីក្លាអជាមបៃតលើគុំទឹកជាច្រើនដៃក្នុងទឹកទី1ហើយពេលឈុំបុលារីតាមធម្មតាដែរជើងខ្លាំងរបស់បារតអាចទៅជាអនុប្រចាំតរបស់ WBC ឆ្នាំទី2ដែរសង្ឃឹមចាប់ផ្ដើមចាក់ចន្ទុរាមាហើយក៏សន់លុកដៃស្រាំមួយឆ្វេងមួយសក់កែងមកវិញទៅវិញទៅមកអត់ជាមួយនឹងចែងសំរៀងតែអត់អីទេបុលារីក៏ថយមកចាក់ជើងបុតកឹមបុតកឹមប្រាក់មួយទៀតអីយ៉ូបំរុងតែអីយ៉ូក្លាប់សកន្លែងនេះបាក់គូអត់ដល់ទេអាក្លាប់ទឹកទីទីនេះបុតកឹមបំរុងតែចង់ផ្ដាច់នេះយ៉ាងណាបុតកឹមជាយំបាយក្តាប់ដៃប្រកាសទៅលើគុំទឹកទៅលើកលាករទីឆាំបុលារីអីឆាំបុលារីអីឆាំបុលារីទេប្រាប់ទេថើក្រោយបុតកឹមទាត់មកជើងទាត់ខ្យល់ទេបុលារីទាត់ខ្យល់កលាកររបស់ម៉ាឡាក់បាទក្រោយបុកគៀវក្ហមចាក់មួយបុកកំបាំងទៅលើគុំទឹកតាមដៃអត់មួយទៀតក្រោយនេះយកចង្គុំមកទល់លោកអាញាកដាលញែកទៅចេញពីគ្នាបាទចាក់មកជើងបើទឹកខឹងកាលាជួងមុខរបស់រាជជនកម្ពុជាលោកគៀវ3 2 4 5
ยังไงนะจะมันไหวไม่ได้ไหวตาเมา